ប្រទេសអ៊ីរ៉ង់បានបិទគប់ច្រកសមុទ្រអកម៉ូសដែលបង្កការលំបាកនិងរំខានជាខ្លាំងទៅដល់នាវាដឹកទំនិញពាណិជ្ជកម្មជាពិសេសនាវាដឹកប្រេងដែលត្រូវប្រឈមមុខនឹងស្ថានភាពមិនប្រកបប្រជានេះបើតាមអ្នកតំណាងជាន់ខ្ពស់របស់ក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រដែលជាអង្គការថ្នាក់តំបន់ប្រមូលផ្ដុំដោយប្រទេសសម្ព័ន្ធអារ៉ាប់តួយ៉ាងកូវេតកាតាបារ៉ែនអូម៉ង់អារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាតអារ៉ាប់រួមឡាក់អ្នកតំណាងជាន់ខ្ពស់របស់ក្រុមប្រឹក្សាសហប្រតិបត្តិការឈូងសមុទ្រក៏ថែមទាំងបានអំពាវនាវឲ្យក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិត្រូវតែចាត់វិធានការជាក់ស្ដែងដើម្បីធានាការពារសុវត្ថិភាពនាវាចរនៅច្រកសមុទ្រអន្តរជាតិអកម៉ូសនៅក្នុងន័យនេះដែរប្រទេសបារ៉ែនបានដាក់សំណើអត្ថបទច្បាប់ជូនក្រុមប្រឹក្សាសន្តិសុខដើម្បីពិភាក្សាគ្នាដែលជារួមសម្ដៅទៅដល់ការប្រើប្រាស់កម្លាំងយោធាជាមធ្យោបាយដើម្បីបើកផ្លូវច្រកសមុទ្រអកម៉ូសក្រុមប្រឹក្សាសន្តិសុខដែលមានរដ្ឋសមាជិក15ប្រទេសបានពិភាក្សានិងកែប្រែរុះរើសំណើសេចក្តីសម្រេចនេះចំនួន6ដងរួចមកហើយនៅក្នុងឱកាសកិច្ចប្រជុំរយៈពេលជាង10ថ្ងៃមកនេះប្រទេស3ដែលអាចនឹងបោះឆ្នោតវេតូជំទាស់គឺរុស្ស៊ីចិននិងបារាំងរុស្ស៊ីជាសម្ព័ន្ធមិត្តយូរឆ្នាំមកហើយរបស់អ៊ីរ៉ង់រីឯចិនក៏បានទទួលផលចំណេញពីការដឹកប្រេងក៏ទំនងជាបន្តកាន់ជើងគាំទ្រអ៊ីរ៉ង់ជាក់ស្ដែងឯកអគ្គរដ្ឋទូតចិនប្រចាំក្រុមប្រឹក្សាសន្តិសុខមានប្រសាសន៍ថាការប្រើប្រាស់កម្លាំងយោធាទៅបើកផ្លូវច្រកសមុទ្រអកម៉ូសនឹងកាន់តែធ្វើឲ្យស្ថានភាពធ្លាក់ទៅក្នុងសភាពធ្ងន់ធ្ងរជាបំផុតចំណែកប្រទេសបារាំងវិញលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងលើកឡើងកាលពីថ្ងៃប្រហ័សថាប្រតិបត្តិការយោធារំដោះច្រកផ្លូវសមុទ្រអកម៉ូសផ្ទុយប្រឆាចអំពីភាពប្រាកដនិយមបើតាមគម្រោងក្រុមប្រឹក្សាសន្តិសុខត្រូវបោះឆ្នោតអនុម័តសម្រេចនៅក្នុងថ្ងៃសុក្រទី3មេសានេះតែព័ត៌មានចុងក្រោយធ្លាក់មកដោយបញ្ជាក់ថាការបោះឆ្នោតនេះត្រូវលើកពេលទៅវិញទោះបីយ៉ាងណាក៏ដោយចោះរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់លោកអាបាសអាហាស៊ីបានប្រកាសដាស់តឿនដោយព្រមានថារាល់សកម្មភាពញុះញង់បង្កហេតុនៅច្រកសមុទ្រអកម៉ូសពីសំណាក់ប្រទេសពួកឈ្លានពាននិងអ្នកគាំទ្រអំពើឈ្លានពានរួមទាំងក្រុមប្រឹក្សាសន្តិសុខផងគឺនឹងកាន់តែធ្វើឲ្យស្ថានភាពធ្លាក់នៅក្នុងសភាពស្មុគស្មាញកាន់តែខ្លាំងទៀតតែប៉ុណ្ណោះភ្លើងសង្គ្រាមនៅអ៊ីរ៉ង់បានឆេះឡើងដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអ៊ីស្រាអែលចាប់តាំងពីថ្ងៃទី28កុម្ភៈមកនឹងបានសម្លាប់ជីវិតមនុស្សច្រើនពាន់នាក់និងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់ចរន្តសេដ្ឋកិច្ចពាណិជ្ជកម្មពិភពលោកអ៊ីរ៉ង់ជាប្រទេសអ្នកផលិតប្រេងនិងនាំចេញប្រេងនិងឧស្ម័នហ្គាសធំលំដាប់ទី5នៅលើពិភពលោកជាការដាក់សម្ពាធអ៊ីរ៉ង់បានបិទគប់ច្រកសមុទ្រអកម៉ូសដែលជាផ្លូវនាវាចរអន្តរជាតិដ៏ចាំបាច់សម្រាប់ដឹកទំនិញប្រេងនិងឧស្ម័នហ្គាសវិបត្តិសង្គ្រាមអ៊ីរ៉ង់បូករួមទាំងសង្គ្រាមរ៉ាំរ៉ៃនៅអ៊ុយក្រែនគឺកាន់តែជំរុញឲ្យតម្លៃប្រេងឥន្ធនៈនិងឧស្ម័នហ្គាសហក់ឡើងខ្ពស់កប់ពពកនិងធ្វើឲ្យប៉ះពាល់ទៅដល់បណ្ដាប្រទេសជាទូទៅនៅក្នុងសកលលោកថ្លែងសន្ទរកថាទៅកាន់ប្រជាជាតិនៅថ្ងៃទី1មេសាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានគម្រាមវាយប្រហារអ៊ីរ៉ង់ឲ្យកាន់តែទ្រុឌទ្រោមខ្លាំងថែមទៅទៀតនៅក្នុងរយៈពេល2-3សប្តាហ៍ទៅមុខដោយគម្រាមគំទេចហេដ្ឋារចនាសម្ព័ន្ធថាមពលរបស់អ៊ីរ៉ង់នៅថ្ងៃប្រហ័សនិងថ្ងៃសុក្រទី3មេសានេះក្រោមបញ្ជារបស់ចៅហ្វាយសេតវិមានកងទ័ពអាមេរិកបានសម្រុកបាញ់ផ្លោងគំទេចស្ពានរបស់អ៊ីរ៉ង់ហើយបន្ទាប់មកត្រូវបន្តបំផ្លាញមជ្ឈមណ្ឌលអគ្គិសនីរដ្ឋអំណាចអ៊ីរ៉ង់តាមរយៈសម្ដីរបស់រដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់បានប្រកាសថាការវាយប្រហារប៉ុណ្ណឹងនឹងមិនធ្វើឲ្យអ៊ីរ៉ង់លុតជង្គង់ចុះចាញ់នោះឡើយ។